ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាអញ្ចឹងយើងបន្តមកព័ត៌មានមួយទៀតគឺថាព័ត៌មាននេះប្រជាពលរដ្ឋអបអរសាទរច្រើនណាស់ដែលគ្រាន់តែឮសម្ដេចកាឡោមសខេងប្រកាសឲ្យបកទ្រព្យសម្បត្តិចំពោះជនដែលជួយដូរមនុស្សជនដែលជួយដូរគ្រឿងញៀននិងជនដែលជួនដូរប្រេឈើបាទអញ្ចឹងប្រជាពលរដ្ឋមន្ត្រីរាជការគ្រាន់តែបានឮប្រសាសន៍របស់សម្ដេចកាឡោមសខេងគឺនាំគ្នាអបអរសាទរអញ្ចឹងកាលពីថ្ងៃទី14ខែសីហាគឺនៅសាលសន្និសីទកោះពេជ្របាទសម្ដេចកាឡោមសខេងលោកបានលើកឡើងថាឲ្យបង្កកទ្រព្យសម្បត្តិរបស់ជនដែលជួយដូរមនុស្សជនដែលជួយដូរគ្រឿងញៀននិងជនដែលជួយដូរប្រេឈើគឺត្រូវបង្កកទ្រព្យសម្បត្តិទាំងអស់ហើយចាត់ការទៅតាមនីតិវិធីច្បាប់បាទនេះគឺជាការលើកឡើងរបស់សម្ដេចកាឡោមសខេងនៅក្នុងវេទិកាជាតិអន្តរសាសនានៅកម្ពុជាលើកទី3 13ប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបាទនៅឯកោះពេជ្រហើយសម្ដេចក៏បានសង្កត់ធ្ងន់ដោយដែលខ្ញុំបានលើកឡើងអញ្ចឹងព័ត៌មាននេះខ្ញុំដូចមិនបាច់ចាំអានអីទេលោកឧត្តមឬលោកឧត្តមអានតិចទៅមិនបាច់លោកឧត្តមសូមជួយអានពីត្រឹមនេះមកតិចមកនេះមិនអត់ចាំមកលោកជាតាអានម្ដងទៅជួយអានតិចទៅហ្នឹងហើយពួកខ្ញុំនឹងស្អកតិចហើយបាទអរគុណណាស់សម្រាប់ប្រិយមិត្តបាទអពូមានមានពុកម៉ែទាំងអស់ដែលតាមដាននិយមគ្រប់គ្រងស្ថាប័នទូទៅធានអឹមបាទបាទដែលទៅមានថ្មីថ្មីនេះបាទសម្ដេចកាឡាហោមបានលើកឡើងប្រសាសន៍បាទគឺថាមាន3ចំណុចដែលចំណុចក្តៅក្តៅលើជួនល្មើសដែលទី1ជួញដូរមនុស្សទី2ជួញដូរគ្រឿងញៀនទី3បាទបាត់ល្មើសព្រៃឈើបាទសម្ដេចកាឡាហោមសកខេងបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានគូសបញ្ជាក់ថាត្រូវបង្កកទ្រព្យសម្បត្តិអ្នកដែលពាក់ព័ន្ធបទល្មើសជួញដូរគ្រឿងញៀនបទល្មើសរកស៊ីឈើខុសច្បាប់និងបទល្មើសជួញដូរមនុស្សបើសិនជាចាប់បានមកហើយចរាចរណ៍លួចខ្មៅមិនបានបង្កទុកវាគ្មានប្រយោជន៍នោះទេសម្ដេចកាឡាហោមបានគូសបញ្ជាក់ថាកាលពីពេលថ្មីៗនេះខាងក្រសួងយុត្តិធម៌បានដឹកនាំមន្ត្រីមកពីស្ថាប័នពាក់ព័ន្ធប្រជុំរួចហើយដោយបានកំណត់ជាក់លាក់អំពីវិធីអនុវត្តគឺមានន័យថាលុយដែលបានមកពីបញ្ហាពាក់ព័ន្ធគ្រឿងញៀនមិនត្រូវដាក់ពន្ធធនាគារនោះទេគឺត្រូវបង្កកទ្រព្យសម្បត្តិមិនរឹបអូសទេយើងត្រូវត្រួតពិនិត្យថាប្រាក់នោះបានមកពីណាបើបានមកពីការរកស៊ីត្រឹមត្រូវយើងទុកឲ្យគេវិញប៉ុន្តែបើបានមកពីការរកស៊ីគ្រឿងញៀនគឺត្រូវរឹបអូសយកទៅចាត់ចែងតាមផ្លូវច្បាប់សម្ដេចកាឡាហោមបានលើកឡើងថាការរកស៊ីជួញដូរមនុស្សនិងការរកស៊ីកាប់ព្រៃឈើខុសច្បាប់ត្រូវធ្វើដូចគ្នាដែរគឺកាលណារកឃើញឬចាប់ជនល្មើសបានត្រូវបង្កកទ្រព្យសម្បត្តិហើយពេលដែររកឃើញថាទ្រព្យសម្បត្តិគិតជាទ្រព្យសម្បត្តិដែលបានមកនោះល្អយើងត្រូវប្រគល់ឲ្យគេវិញដើម្បីយុត្តិធម៌ប៉ុន្តែបានរកឃើញទ្រព្យសម្បត្តិបានមកពីការកាប់ឈើខុសច្បាប់ឬជួញដូរមនុស្សឬត្រូវរឹបអូសយកមកបាទចាត់ចែងទៅតាមផ្លូវច្បាប់សម្ដេចកាឡាហោមបានបន្ថែមថាកម្លាំងសមត្ថកិច្ចដែលអនុវត្តច្បាប់គឺនគរបាលយុត្តិធម៌និងស្ថាប័នតុលាការដែលចាំបាច់សហការគ្នាឲ្យបានល្អហើយអនុវត្តតាមច្បាប់ចំពោះអ្នកដែលប្រព្រឹត្តបទល្មើសទាំងឡាយជាមួយគ្នានេះសម្រាប់ការអប់រំគឺជាការចាំបាច់ដើម្បីឲ្យយល់ដឹងទាំងអស់គ្នាប៉ុន្តែការអនុវត្តច្បាប់ក៏មិនអាចខ្វះបានដែរបាទនេះគឺជាការលើកឡើងរបស់សម្ដេចកាឡោមសខេងដែលបានលើកឡើងគោលទាំង3នេះគឺសំខាន់ណាស់អញ្ចឹងអ្នកពាក់ព័ន្ធនឹងបទល្មើសព្រៃឈើជួញដូរមនុស្សហើយនឹងគ្រឿងញៀនគឺថាសម្ដេចបានផ្ដាំហើយថាគាត់បានប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ច្បាស់ណាស់ថាមិនត្រឹមតែយកជនទាំងអស់នោះដាក់គុកទេបាទគឺដាក់គុកវាអត់ប្រយោជន៍អញ្ចឹងយើងត្រូវតែឆែកនៅក្នុងធនាគាររបស់គាត់បើលុយនឹងជាលុយស្របច្បាប់របស់ជនល្មើសហ្នឹងគឺទុកឲ្យគាត់វិញប៉ុន្តែបើសើបទៅដឹងថាលុយនឹងវាបានមកពីការជួញដូរមនុស្ស
ban mau bị ca chuyên đồ chớ ban mau bị ca chuyên đồ cường nhiên à nâng rập ô lôi từ ô nút tục chia sẻ mặt rồi bà vô mau bầm ra và giáo xa tiền nặng tay vô từ co sang ai nia nia sắp tới lừa khang cơ xuông chuyện nặng chặt chay bàn chân chậm nói đại sầm khán này cứ chia bớt ở ô sa tô phơ bạch nâng cứ đập bay cầm ao ốc nhà mà chậm luôn quạt nơi tai cọ lươn bữa thay an ấy chạm bạn cũng quạt đệch cúc quạt xì xuồng cúc mềm dần để chẽng vừa lấy cái bạc cát chất bạc cát cúc thay mũi tiền đại trả cho cúc thay cứ sầm rạp đại miên lôi tầm đòn chẳng bữa ọt và cọ to sầm mắt ấy quạt đệch cúc xuồng đôi đây khè đấy chẳng ở bà sa bò sầm đại là hôm sau khấy cứ trăm trứ chặt đạn cúc hai bạc cọ to sầm mắt hay tập cọ to sầm mắt hơi à nâng vì ọt đây vì ọt ac đang vì riêng này bà cho cúc mà thầy sinh năm ấy chứ vì riêng này bà công chặt đã cục ọt vào giáo lớn miết ốc nhà mà chìm luôn luôn chìm xe lụa nhà thao rạch bà để cục xuống rồi bông vô mà ti bê thức cục bà nâng hay để sao mình lùi chẳng cả này nâng xong ai sẽ mặt cách mưa ta cho sẽ mặt quạt nâng bàn màu bị cả ấy khá bà xong tạm bàn ốc nế ta công thơ ta mua thơ ta pi dương tới thơ ta ốc nế bà dương mình ai mơ prê ta mặt đá mà nế dương tới mơ prê ta ốc bà chẳng còn mơ tại ông nhà mà nẹp pì mơ ông nhà là ông nhà na tại mơ hồ si tư đôi chiều khóc rõ cái đấy thật bác ca xâm kẹt bỏng ta lôi nẹ nó bán vào với nó trơn mấy thầm đồ hồ si sang xong ta là về anh xong bán lôi với nó trơn mấy bà bác ca xâm kẹt mấy bà bắt tay vừa lộ nhà hồ si phải chơi ấy đôi cùng răng ấy đi xăng xẩm o lấy đi hay đưa ông nhà mới tiết đâu chứ mua xây na nó chứ mua kla mà em đó hiền vậy bà sớm cái lăng vinh cọt bàn lôi vào bên này cọt micro hôn bà man bà ấy có nẹt khla cọt để họ xin chăm cô sao miếng sao lôi chớn mấy bà họ xin chuôn đô sắt cô sơn đan sao sao lôi chớn mấy anh đang sắt trả rương mình bỏ cái đầy hôi để tiêm ti ao sập mặt cái tiệm quan ó thưa cả sớm kẹt chân sờ róc sực đây tới cứ ta bỏ sát rồi bỏ sầm lại cái làm sọc hình chung vinh bay sầm đất để lô bàn lực làng đi mặt trời đi xa, rồi chưa bỏ rốt, ốp ô xa tổ, nơi chụp nạt ca đồ răng bòm. Bọn tay, khai tay, mặt trời nạ trao, mặt nạ nạ vọt tại bà đọc. Bà. Xong ốc.